ក្រុមយុវជនទាំងនេះចំណាយពេលប្រមាណតែ15នាទីប៉ុណ្ណោះក្នុងការដំឡើងតង់ទាំងនេះបន្ទាប់ពីពួកគេត្រូវបានបង្ហាញពីរបៀបដំឡើងរួចហើយនោះក្រៅពីមនីមនីដំឡើងតង់យ៉ាងស្វាហាប់ក្រុមយុវជនទាំងនេះក៏ចាប់អារម្មណ៍ខ្លាំងណាស់ដែរក្នុងការបំពេញបេសកកម្មដ៏មានលក្ខណៈម៉ត់ចត់និងលំបាកជាងនេះរបស់ពួកគេមួយទៀតគឺការចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយ ក្រុមសិស្សទាំងនេះមកពីខេត្តក្រុងចំនួន8រួមមានខេត្តកោះកុងកែបកំពង់ឆ្នាំងកំពង់ស្ពឺកំពង់ធំកណ្ដាលស្ទឹងត្រែងនិងរាជធានីភ្នំពេញកុំក្មានទៀនតួនខ្លួនឯងខ្មោចពួកគេបានចូលប្រឡងនៅក្នុងសកម្មភាពអប់រំជាច្រើនដែលមានគោលដៅលើកកម្ពស់ការយល់ដឹងរបស់ពួកគេអំពីផលវិបាកនៃអំពើពុករលួយទៅលើខ្លួនពួកគេផ្ទាល់និងគ្រួសារហើយនិងសង្គមជាតិទាំងមូល ក្រុមសិស្សទាំងនេះក៏ត្រូវបានបង្ហាញពីរបៀបដោះស្រាយជាមួយអំពើពុករលួយមួយចំនួននៅពេលដែលពួកគេជួបប្រទះអំពើទាំងនោះជាសុកងៀមវ័យ 16 ឆ្នាំគឺជាសិស្សថ្នាក់ទី10នៃវិទ្យាល័យបាក់ទូក្នុងរាជធានីភ្នំពេញពីមុនហ្នឹងគឺខ្ញុំអត់ទាន់បានយល់ច្បាស់ទេថាអង្គពេលដែលខ្ញុំជួបអំពើពុករលួយជាពិសេសពេលខ្ញុំជិះម៉ូតូតាមផ្លូវបើសិនជាវាលីសក់សក់គាត់ហៅខ្ញុំឬក៏ខ្ញុំខកអីមួយទៅគាត់អត់ចេះនិយាយបាត់ឲ្យខ្ញុំទេតែបន្ទាប់ពីខ្ញុំបានចូលរួមកម្មវិធីបោះជំរំហ្នឹងខ្ញុំគិតថាខ្ញុំដឹងថាគាត់មកប្រាប់ខ្ញុំថាអង្គពេលដែល
ពួកគេបានប្តេជ្ញាចិត្តមិនប្រព្រឹត្តអំពើពុករលួយនេះ ពួកគេបានប្តេជ្ញាចិត្តមិនប្រព្រឹត្តអំពើពុករលួយនេះទៀតទេហើយថែមទាំងប្តេជ្ញាប្រយុទ្ធប្រឆាំងនឹងអំពើទាំងនោះទៀតផងលៀងលីហៀងវ័យ15ឆ្នាំគឺជាសិស្សថ្នាក់ទី12មកពីខេត្តកំពង់ស្ពឺបើកលែងទៅខាងក្រោយវិញខ្ញុំមានអារម្មណ៍ថាសោកស្ដាយដែរដែលបានប្រព្រឹត្តអំពើពុករលួយនឹងដែលថាអំពើពុករលួយនេះបើសិនជាយើងប្រព្រឹត្តអញ្ចឹងហើយថ្ងៃក្រោយទៀតពួកគាត់នឹងទៅឬក៏យើងខ្លួនឯងប្រាប់ប្អូនថាយើ
អញ្ចឹងយើងត្រូវតែបញ្ឈប់វានៅក្នុងអំឡុងពេលបោះជំរំរយៈពេល5ថ្ងៃនៅទីនេះនៅលើកំពូលភ្នំហាន់ជ័យនៃខេត្តកំពង់ចាមក្រុមសិស្សនិស្សិតដែលមានគ្នាប្រមាណ100នាក់នេះក៏ត្រូវបានបង្រៀនអំពីគោលគំនិតនៃដំណាភាពនិងសុចរិតភាពហើយនឹងរបៀបចូលរួមចំណែកប្រយុទ្ធប្រឆាំងអំពើពុករលួយផងដែរលោកប៉ាច់ពិសីគឺជានាយកកម្មវិធីនៃអង្គការដំណាភាពកម្ពុជាដែលបានរៀបចំកម្មវិធីបោះជំរំនេះកាលណាយុវជនមានការយល់ដឹងអំពីអ្វីទៅជាសុចរិតភាពអ្វីទៅជាដំណាភាពអ្វីទៅជាផលប៉ះពាល់នៃអំពើពុករលួយពួកគាត់នឹងអាចក្រោកឈរឡើងដើម្បីប្រឆាំងនឹងអំពើពុករលួយកិច្ចការខិតខំប្រឹងប្រែងរបស់យើងក៏ដូចជារដ្ឋាភិបាលគឺដើម្បីបង្កើតនូវការទាមទារពីសំណាក់យុវជនក៏ដូចជាប្រជាពលរដ្ឋនៅក្នុងកិច្ចការខិតខំប្រឹងប្រែងនេះហើយអំពើពុករលួយអាចកាត់បន្ថយបានលុះត្រាមានការទាមទារពីប្រជាពលរដ្ឋហើយដូច្នេះហើយយើងធ្វើការងារជាច្រើនដើម្បីធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋយល់អំពីផលប៉ះពាល់របស់អំពើពុករលួយទៅលើជីវភាពរបស់គាត់ទៅលើជីវិតរបស់គាត់ហើយគាត់នឹងអាចថ្ងៃណាមួយគាត់នឹងអាចត្រៀមខ្លួននៅក្នុងការចូលរួមប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយទាំងនោះនៅពេលយប់ក្រៅពីរំសប្បាយទៅតាមចង្វាក់ភ្លេងនិងល្បែងកំសាន្តផ្សេងៗនោះក្រុមយុវជនទាំងនេះក៏បានសច្ចានៅចំពោះមុខភ្លើងដែរថាពួកគេនឹងចូលរួមប្រយុទ្ធប្រឆាំងអំពើពុករលួយនេះពិធីសច្ចាប្រណិធានចាប់ផ្ដើមយើងខ្ញុំយុវជនកម្ពុជាបងគុំវាន់ទាសូមសច្ចាបងគុំវាន់ទាសូមសច្ចាមកគប់អគីតាំងប្រាជ្ញាមកគប់អគីតាំងប្រាជ្ញាអរព្រមកាយាល្អមកមកអរព្រមកាយាល្អមកមកនឹងរៀបចំដោយថ្លែងទៅកាន់ក្រុមយុវជនទាំងនេះអ្នកស្រីចិនច័ន្ទមូនីឧបការីអង្គភាពប្រឆាំងអំពើពុករលួយបាននិយាយយ៉ាងដូចនេះថាដោយតែយើងទាំងអស់គ្នាដឹងហើយថាការប្រយុទ្ធប្រឆាំងអំពើពុករលួយជាការងារស្មុគស្មាញដែលទាមទារឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងអ្នករៀបចំកម្មវិធីបោះជំរំ
ទាំងក្រុមនិស្សិតទាំងនេះសុទ្ធតែយល់ស្របថាការប្រឆាំងអំពើពុករលួយត្រូវការពេលវេលានិងកិច្ចខិតខំប្រឹងប្រែងយ៉ាងខ្លាំងបាទហើយក្រុមយុវជនដែលមកបោះជំរំនៅទីនេះបានអះអាងយ៉ាងមោះមុតថាពួកគេនឹងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនេះដោយចាប់ផ្ដើមចេញពីខ្លួនពួកគេផ្ទាល់តែម្ដងស្រុងជាវមីវ័យ16ឆ្នាំគឺជាសិស្សថ្នាក់ទី12នៃវិទ្យាល័យឧដុង្គក្នុងខេត្តកំពង់ស្ពឺបើខ្លួនឯងនិយាយថាទេចំពោះពុករលួយគឺអត់មានអំពើពុករលួយជ្រាបចូលក្នុងខ្លួនឯងអញ្ចឹងពេលយើងយល់ច្បាស់អំពីអំពើពុករលួយចុះយើងអាចផ្សព្វផ្សាយឬក៏បង្រៀនដល់អ្នកជុំវិញខ្លួនយើងឬក៏ជួយយុវជនដែលជាមិត្តនឹងឲ្យគេយល់កាន់តែច្បាស់អំពីអត្ថន័យអំពើពុករលួយហើយឲ្យគេឈប់ប្រព្រឹត្តហើយផ្សព្វផ្សាយកាន់តែច្រើនបង្កើតជាបណ្ដាញយុវជនដើម្បីធ្វើសហគមន៍របស់ពួកយើងនឹងគឺគ្មានអំពើពុករលួយបាទហើយក្រុមយុវជនដែលបានមកបោះជំរំនៅពេលនេះបានអះអាងយ៉ាងមោះមុតថាពួកគេនឹងនាំគ្នាប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនៅក្នុងប្រទេសកម្ពុជានេះឲ្យខាងតែបានរាជការពីខេត្តកំពង់ចាមខ្ញុំសាយមុនី VOA